សមិទ្ធផលនានាក្នុងផ្នែកពុទ្ធចក្រនិងអាណាចក្រក្នុងវត្តព្រៃអង្គរក្នុងស្ថិតនៅឃុំដុនតីស្រុកពញាក្រៃខេត្តកំពង់ចាមបានប្រពៃពិធីបុណ្យបញ្ចុះខណ្ឌសីមាសម្ពោធឆ្លងនៅព្រឹកថ្ងៃ13កើតខែមករាឆ្នាំឆ្លូវឯកសារពុទ្ធសករាជ2៦៣ត្រូវថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2009បន្ទាប់ពីដំណើរការសាងសង់អរិយាពេលដ៏យូរមកនោះ ពិធីបុណ្យក្នុងផ្លូវសាសនានេះត្រូវបានការអញ្ជើញជាទ្វេភាពដល់ខុនខ្ពស់សម្បត្តិអគ្គមហាសេនាបតីជូហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជនីកម្ពុជានិងលោកជំទាវប៊ុននីហ៊ុនសែនពិធីនេះក៏មានការអញ្ជើញចូលរួមពីអាយដាមលោកជំទាវឧបនាយរដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការឯកឧត្តមជាន់ខ្ពស់តំណាងក្រុមស្ថាប័នរបស់រដ្ឋាភិបាលអាយដាមលោកជំទាវឯកឧត្តមជាន់ខ្
ដែលមានប្រជាប្រដ្ឋមកពីគ្រប់ទិសទីក្នុងខេត្តកំពង់ចាមវត្តមានរបស់សម្ដេចតេជោរាជរដ្ឋមន្ត្រីនៅលើជំទាវនៅពេលនេះត្រូវបានការធ្វើគឺរយៈកិច្ចស្វាគមន៍យ៉ាងស្និទ្ធស្នាលរយៈពេលពីសំណាក់អាយដាមហ៊ុនណេអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមនៅលើជំទាវអាយដាមលើជំទាវក្រុមប្រសាខេត្តអភិបាលរងមន្ត្រីរាជការប្រជាប្រដ្ឋពុទ្ធបរិស័ទមកពីគ្រប់ទិសទីនៃខេត្តកំពង់ចាម វត្តមានរបស់សម្ដេចតេជោរាជរដ្ឋមន្ត្រីនៅលើជំទាវនាពេលនេះគឺស្របដល់ប្រជាប្រដ្ឋនៅទូទាំងប្រទេសបាននឹងកំពុងសប្បាយរីករាយអបអរសាទរនិងមានមោទនភាពរកអ្វីមកប្រៀបផ្ទឹមពុំបានចំពោះមហាកិត្តិយសដែលប្រទេសកម្ពុជាជាប់ឆ្នោតជាសមាជិកគណៈកម្មាធិការបេតិកភណ្ឌពិភពលោកនាឱកាសមហាសន្និបាតលើកទី17នៃទីក្រុងប៉ារីសប្រទេសបារាំងកាលពីថ្ងៃទី26ខែតុលាឆ្នាំ2009កន្លងទៅ នេះគឺជាជោគជ័យជាប្រវត្តិសាស្ត្រថ្មីមួយទៀតដែលធ្វើឲ្យប្រជាជាតិកម្ពុជាកាន់តែមានកិត្យានុភាពល្បីរទឺលើឆាកអន្តរជាតិក្រោមការណែនាំប្រកបដោយកិត្តិបណ្ឌិតរបស់សម្ដេចតេជោរាជរដ្ឋមន្ត្រីកាយវិការដ៏ថ្លៃថ្លាពីសំណាក់មហាជនមកពីគ្រប់ស្រទាប់នៅពេលនេះមិនត្រឹមតែឆ្លុះបញ្ចាំងអំពីជំនឿយ៉ាងខ្ជាប់ខ្ជួននិងការគោរពប្រតិបត្តិដ៏ប្រពៃចំពោះព្រះពុទ្ធសាសនាប៉ុណ្ណោះទេប៉ុន្តែបង្ហាញ
ដែលជាកាតែកិត្តគូយកចិត្តទុកដាក់ខ្ពស់នៃខិតខំស្វែងរកគ្រប់មធ្យោបាយដើម្បីដោះស្រាយរាល់ការលំបាករបស់ប្រជាពលរដ្ឋពិសេសនៅតំបន់ជនបទតាមរយៈនេះរដ្ឋាភិបាលកម្ពុជានឹងបន្តខិតខំប្រឹងប្រែងឲ្យអភិវឌ្ឍសមត្ថភាពពីកម្លាំងកាយចិត្តប្រាជ្ញាស្មារតីជំរុញគាំទ្រដល់ការកសាងនិងអភិវឌ្ឍសមត្ថផលនេះដល់ជាគំរូយោដល់ប្រជាពលរដ្ឋនៅសង្គមទាំងមូលក្នុងគោលបំណងជំរុញ ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋពិសេសប្រជាពលរដ្ឋនៅតំបន់ជនបទការទទួលបានពង្រឹងនៅប្រជាបន្តបន្ទាប់ប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ចាមក៏ដូចជាប្រជាពលរដ្ឋទូទាំងប្រទេសមានចំណឿយ៉ាងមុតមាំថាក្រោមការណែនាំប្រកបដោយកិត្តិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីជួនសែនព្រះរាជាណាចក្រកម្ពុជាមានសុខសន្តិភាពយ៉ាងពេញលេញមិនតែប៉ុណ្ណោះកម្ពុជាទទួលបានមកវិញនៅឋានៈទូតនីតិខ្ពស់មុខពូមាត់ នៅលើវេទិការបន់ពិភពលោកពិសេសការដណ្ដើមកសាងនិងអភិវឌ្ឍប្រទេសជាតិមានការរីកចម្រើនយ៉ាងឆាប់រហ័សពីមួយថ្ងៃទៅមួយថ្ងៃនៅក្នុងរបាយការណ៍របស់អៃដាំហ៊ុនណេអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមបានអង្កត់ថារយៈពេល15ឆ្នាំកន្លងមកប្រវត្តិដែលកសាងឡើងដោយសសរឈើចាស់ចាស់រួមទាំងសមិទ្ធផលដ៏ទីទៀតក្នុងវត្តព្រៃអង្គរខ្នងត្រូវបានសម្បត្តិដោយជួយរដ្ឋមន្ត្រីនៅលើជំទាវ ដោយផ្ដាកំណត់កសាងឡើងវិញនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2006តាមរយៈកសាងព្រះវិហារវត្តព្រៃអង្គរខ្នងជាថ្មីធ្វើអំពីបេតុងជញ្ជាំងឥដ្ឋប្រក់ក្បឿងតាមរចនាបថបុរាណកសាងកុដិសាលាឆាន់សាលាបោះសំបុករូបសំណាក់លួងប្រាសាទស្គរអគារសិក្សារួមទាំងសមិទ្ធផលដ៏ទីទៀតចំណាយអត្ថបិកាចំនួន4,000,000មួយម៉ឺន៩,700 ដុល្លារអាមេរិកតេតតងទៅនឹងការបកកបង្កើតផលសរុបវិសាឆ្នាំ2009អាយដាមអភិបាលនៃគណៈអភិបាលខេត្តមានប្រសាសន៍បន្តថាខេត្តកំពង់ចាមទាំងមូលអនុវត្តលើផ្ទៃដីសរុប 165,707 ហិកតាស្មើនឹង100%នៃផែនការអាយដាមអភិបាលខេត្តមានប្រសាសន៍ទៀតថា មកដល់បច្ចុប្បន្ននេះប្រជាកសិករកំពុងធ្វើការច្រូតកាត់ប្រមូលផលជាបន្តបន្ទាប់និងកំពុងមមាញឹកក្នុងការធ្វើស្រែប្រាំងជាបន្តទៀតសម្ដេចអគ្គមហាសេនាបតីហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា
ខ្ញុំបាទសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់ថាខ្ញុំបាទសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ថាខ្ញុំបាទសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ថាខ្ញុំបាទសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ថាខ្ញុំបាទសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ថាខ្ញុំបាទសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ថាខ្ញុំបាទសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ថាខ្ញុំបាទសូម
ដបងខ្ញុំប្រកាសណាខ្ញុំសូមក្រាបថ្វាយបង្គំបរិយជនព្រះមេគុណបរិយជនព្រះអនុគុណប្រធានអនុធរៈគ្រប់ព្រះអង្គជាទីសក្ការៈហើយដំលោកគំទាវអស់លោកលោកស្រីដែលបានអញ្ជើញចូលរួមនៅក្នុងឱកាសនេះជាទីមេត្រីសូមគោរពគេរវកិច្ចចំពោះលោកវីលោកតាមានមីងបងប្អូនជនរួមជាតិទាំងអស់ ដែលបានអញ្ជើញចូលរួមនៅក្នុងឱកាសនេះជាទីគោរពនឹករលឹកពីខ្ញុំប្រកាសណាខ្ញុំនិងភារយាថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំនិងភារយាពិតជាមានការរីករាយដែលបានវិលត្រឡប់មកវត្តព្រៃនគរក្នុងសារជាថ្មីម្ដងទៀតបន្ទាប់ពីថ្ងៃទី26ខែកុម្ភៈឆ្នាំ2006 ដែលខ្ញុំប្រកាសណាខ្ញុំបានចុះមកធ្វើការពិនិត្យសម្ដែងសំណើជាមួយនឹងប្រជាពលរដ្ឋនិងដាក់ផែនការកសាងនៅក្នុងតំបន់នេះស្ដារនឹងកសាងនៅក្នុងតំបន់នេះការជួបជុំថ្ងៃនេះគឺជាការបង្ហាញឲ្យឃើញនៅសាមគ្គីភាពរបស់មន្ត្រីរាជការកម្លាំងប្រដាប់អាវុធថ្នាក់ដឹកនាំនយោបាយក៏ដូចជាប្រជាពលរដ្ឋនៅគ្រប់ទិសទី ដើម្បីកសាងស្ដារឡើងវិញនៅរមណីយដ្ឋានប្រវត្តិសាស្ត្រមួយដែលរហូតមកដល់ពេលនេះមានរយៈពេល414កាលសិបប្រាំឆ្នាំបើយើងគិតពីឆ្នាំ1514ដល់ឆ្នាំ1516ដល់ 6ដែលត្រូវបានកសាងឡើងក្នុងរជ្ជកាលហ្លួងប្រសាទកនហើយដែលត្រូវបោះបង់ចោល តាំងពីឆ្នាំ1625និងបន្តបន្តមកទៀតគឺមានការបំផ្លាញនៅក្នុងរបបប៉ុលពតនិងការកសាងបដាបដាប៉ុន្តែថ្ងៃនេះយើងបានកសាងនៅសម្បត្តិផលមួយចំនួនដែលឯកឧត្តមអភិបាលខេត្តបានលើកឡើងអំបញ្ញមិញរួចទៅហើយថ្ងៃនេះយើងមានការបញ្ចុះសេមាសម្រាប់ដាក់ឲ្យប្រើប្រាស់នៅវត្តប្រាសាទឬហៅថាវត្តព្រះ ប្រាសាទឬហៅថាវត្តព្រះអង្គខ្មៅដែលហើយមកដល់ពេលនេះដែលហៅថាវត្តព្រៃនគរខ្នងក្នុងប្រវត្តិក្នុងការកសាងនេះគឺបើយើងពិនិត្យអំពីការដែលបានចាប់ដើមដំបូងគឺប្រជាពលរដ្ឋបើយើងនិយាយពីរបបប៉ុលពតអនុញ្ញាតឲ្យខ្ញុំប្រកាសណាខ្ញុំបានរំលឹករឿងនេះបន្តិច នៅក្នុងអំឡុងខែមីនាឆ្នាំ1976ពេលនោះខ្ញុំប្រកាសណាខ្ញុំក៏មិនច្បាស់ថាតើគាត់មួយណាដែលខ្ញុំប្រកាសណាខ្ញុំបានសម្រាកពេលនោះគឺភារយារបស់ខ្ញុំប្រកាសណាខ្ញុំគឺ